ព្រះអង្គមានព្រះបន្ទូលថាមានសុភមង្គលហើយអ្នកដែលមិនដើរតាមដំបូន្មានរបស់មនុស្សពាលមិនឈរក្នុងមាគ៌ារបស់មនុស្សបាបហើយក៏មិនអង្គុយរួមជាមួយពួកអ្នកចំអកឡកឡើយព្រះអង្គអើយកូននឹងថាមានផ្លូវតែមួយប៉ុណ្ណោះដែលកូនត្រូវជ្រើសរើសនោះគឺជាផ្លូវព្រះអង្គដែលនាំកូនបានសុខសាន្តមានជីវិតនិងមានសុភមង្គលត្បិតព្រះអង្គជាផ្លូវជាសេចក្តីពិតនិងជាជីវិតដូច្នេះសូមទ្រង់បានជួយនាំកូនដើរនៅក្នុងផ្លូវត្រង់រាល់ថ្ងៃរហូតដល់ថ្ងៃទ្រង់យាងមកកូនអធិដ្ឋានថ្វាយនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន។